ជំរាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនា YouTube Channel សុកលីប៉ូជាទីគោរពរាប់អាននៅក្នុងពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយមកជំរាបជូនដែលមានចំណងជើងថាមហាសេដ្ឋីជេកម៉ាបានប្រាប់ថាការងារដំបូងរបស់អ្នកជាការងារដែលសំខាន់ជាងគេដូច្នេះសូមប្រិយមិត្តទស្សនិកជនរីករាយតាមដានទស្សនានិងស្ដាប់ដូចតទៅសម្រាប់មនុស្សភាគច្រើនការងារដំបូងរបស់ពួកគេប្រហែលជាការងារកំពេកកំពប់ដែលពួកគេមិនអោយតម្លៃច្រើនទេប៉ុន្តែយោងទៅតាមលោកមហាសេដ្ឋីជេកម៉ាដែលជាស្ថាបនិកអាលីបាបាវិញបានឲ្យដឹងថាវាជាការងារដែលសំខាន់ជាងគេសម្រាប់អ្នកលោកបានចែករំលែកនៅទស្សនៈនេះនៅលើវេទិកាសេដ្ឋកិច្ចពិភពលោកកាលពីឆ្នាំ2019វាមិនមែនមានន័យថាវាត្រូវតែជាការងារនៅក្នុងក្តីសុបិនរបស់អ្នកនោះទេឬជាការងារដែលអ្នកចូលចិត្តធ្វើនោះទេប៉ុន្តែវាមានន័យថាវាត្រូវតែជាការងារដែលអ្នកអាចនឹងរៀនសូត្រពីអ្នកដទៃនិងអាចអភិវឌ្ឍខ្លួនបន្ថែមបានលោកបានបកស្រាយថាវាមិនមែនចាំបាច់ជាការងារនៅក្នុងក្រុមហ៊ុនមួយដែលមានឈ្មោះល្អនោះទេតែអ្នកត្រូវតែរកចៅវាយដែលល្អដែលអាចបង្រៀនអ្នកអំពីការងារជាមនុស្សល្អពីការធ្វើកិច្ចការឲ្យបានត្រឹមត្រូវហើយអ្នកគួរតែបន្តនៅទីនោះប្រសិនបើអ្នករកបានការងារនោះហើយអ្នកត្រូវតែនៅទីនោះនិងអនុញ្ញាតឲ្យខ្លួនឯងប្រទះឃើញនូវចំណុចខ្លាំងនិងគោលដៅដែលអ្នកចង់សម្រេចលោកបានបន្ថែមថាអ្នកគួរតែសន្យាជាមួយនឹងខ្លួនឯងថាខ្ញុំនឹងនៅទីនេះឲ្យបាន3ឆ្នាំបន្ទាប់មកអ្នកអាចនឹងបដូរកន្លែងការងារអ្នកហើយលោកម៉ាបានចែករំលែកថាលោកបានមើលឃើញបុគ្គលិកក្មេងឧស្សាហ៍ចាក់ចេញពីកន្លែងការងារក្នុងរយៈពេលខ្លីៗដោយមិនអនុញ្ញាតឲ្យខ្លួនឯងចំណាយពេលវេលាគ្រប់គ្រាន់ជាមួយនឹងស្ថាប័នការងារនោះផងដំបូងមានរបស់លោកជេកម៉ានេះបានឆ្លុះចាំងអំពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកម៉ាបានផ្ដើមអាជីវកម្មដោយលោកជាគ្រូបង្រៀននៅក្នុងប្រទេសចិនមុននឹងបង្កើតក្រុមហ៊ុនមួយដើម្បីនឹងចាប់ផ្ដើមក្រុមហ៊ុនអាលីបាបាលោកបាននិយាយថាមូលហេតុដែលធ្វើឲ្យខ្ញុំអាចនឹងពុះពារអរិយៈពេល20ឆ្នាំកន្លងមកនេះគឺមកពីខ្ញុំធ្លាប់ជាគ្រូបង្រៀនការងារជាគ្រូបង្រៀននេះអនុញ្ញាតឲ្យលោកមើលឃើញមនុស្សដែលមានទេពកោសល្យនិងជំរុញទឹកចិត្តឲ្យពួកគេទទួលបានជោគជ័យការងារដែលមានជំនាញនេះអនុញ្ញាតឲ្យលោកបង្កើតនិងគ្រប់គ្រងក្រុមការងារដែលមានប្រសិទ្ធភាពនៅក្នុងអាលីបាបាលោកបន្ថែមទៀតថាពេលដែលខ្ញុំជឿរើសបុគ្គលិកខ្ញុំជឿរើសបុគ្គលិកដែលឆ្លាតជាងខ្ញុំមនុស្សដែលអាចនឹងក្លាយទៅជាចៅហ្វាយរបស់ខ្ញុំក្នុងរយៈពេល4ទៅ5ឆ្នាំទៀតខ្ញុំចូលចិត្តមនុស្សដែលវិជ្ជមាននិងមិនដែលចុះចាញ់ខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះខ្លីត្រឹមតែប៉ុណ្ណេះបើមានចំណុចលើលួសខ្វះខាតឬក៏ប្រើពាក្យសម្ដីមិនសមរម្យត្រង់ប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា